ផ្តបំណែកសាកសពមនុស្សនិងគំតីគំទីនិវេរមួយទឹកទីតានត្រូវបានស្រង់មកលើគោកដើម្បីសើបអង្កេត។អាមេរិករំពឹងថានឹងមានកិច្ចសហប្រតិបត្តិការបន្តបន្ថែមទៀតជាមួយឥណ្ឌានៅសមត្ថច័ន្ទខាងត្បូង។សហរដ្ឋអាមេរិកជំរុញឲ្យថៃកែលម្អប្រព័ន្ធការការពារជលរងគ្រោះក្នុងការជួយដោះមនុស្ស។សម្ព័ន្ធមិត្ត NATO នៅអឺរ៉ុបខាងកើតអាងខាលវត្តមានទីហ៊ានស៊ីឈ្នួល Wagner នៅបេឡារុស្សគឺជាការគម្រាមកំហែងដល់ធំ។ ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុករាយការណ៍ថាការវាយប្រហារផ្លូវអាកាសរបស់យោធាមីយ៉ាន់ម៉ាបានសម្បត្តិជនស៊ីវិល10នាក់ គ្រប់និងជំរាបសួរប្រិមត្តទូតតេស្និជនដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកយប់នេះដែលកម្មវិធីនេះមានការផ្សាយជូនរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរាត្រីនេះគឺមានវត្តមានខ្ញុំបាទលេខជាអ្នកសម្របសម្រួលទូតតេស្និជនជាទីមេត្រីនៅក្នុងថ្ងៃនេះដែរ SCBMU នឹងនាំយកនៅព្រឹត្តិការដំบูรក្នុងកម្មវិធីសម្រាប់រាត្រីនេះគឺតាក់តងទៅនឹងបំណៃសកស្ប នឹងមនុស្សរួមទាំងគណៈកម្មាធិការនៃវាមួយទឹកទីតានត្រូវបានស្រង់មកលើគោកដើម្បីសើបអង្កេតទីបំផុតបំណៃនៃសកសត្វមនុស្សនិងគណៈកម្មាធិការនៃវាមួយទឹកไททันត្រូវបានស្រង់មកលើគោកដើម្បីសើបអង្កេតឆ្មាំសមុទ្រអាមេរិកបានបញ្ជាក់ថាគណៈកម្មាធិការនៃនីវៀមួយទឹកទិសជោដែលត្រូវបានបំផ្លាញនៅក្នុងការផ្ទុះដែលសម្លាប់មនុស្ស5នាក់ត្រូវបានរកឃើញ រួមជាមួយនឹងបំណៃនៃសាកសពដែលត្រូវបាននាំយកមកច្រាំងកាលពីថ្ងៃពុទ្ធទី28ខែមិថុនាហើយការសើបអង្កេតលឺឧបតវៈហេតុនឹងត្រូវបានធ្វើឡើងសំណល់នៃនាវា টাই តានដែលត្រូវបានបំផ្លាញខណៈពេលកំពុងមុជទៅមើលខ្មោចកប៉ាល់ទីតានិកហើយអ្វីដែលត្រូវបានគេជឿថាជាបំណៃនៃសាកសពមនុស្សត្រូវបានដឹកទៅកាន់កំពង់ផែ ST John រដ្ឋ Newfoundland ប្រទេសកាណាដាចម្ងាយប្រហែល400ម៉ាយភាគខាងជើងនៃកន្លែងគ្រោះថ្នាក់ ដោយនីវី ஹ ារីសុនអាក់ទីងនេះបើយងតាមឈ្មោះឆ្នំឆ្នេរសមុទ្រផ្ោះតាំងដែលត្រូវបានដឹកជញ្ជូនទៅកាន់កម្ពុជាផែសហរដ្ឋអាមេរិកសម្រាប់ការវិភាគនិងការធ្វើតេស្តដោយក្រុមប្រឹក្សាសមុទ្រនៃការសិបអង្កេតដែលបានកោះប្រជុំនៅក្នុងសប្តាហ៍នេះដើម្បីសិបអង្កេតជាផ្លូវការស ек រេតារីថ្លែងការរបស់ឈ្មោះឆ្នំឆ្នេរសមុទ្របានបន្ថែមថាអ្នកជំនាញផ្នែកវិទ្យាសាស្ត្ររបស់សហរដ្ឋអាមេរិកក៏នឹងធ្វើការវិភាគជាផ្លូវការអំពីបំដែងនៃសកសត្វមនុស្ស ដែលត្រូវបានរកឃើញនៅក្នុងបំណៃនៃនាវានេះផងដែរវីដេអូពីក្រុមហ៊ុន Canadian Podcast Hub បង្ហាញពីអ្វីដែលមើលទៅដូចជាផ្នែកខាងមុខរបស់នាវាមួយតឹងនិងបំណៃដែលបាក់បែកផ្សេងទៀតដែលរំដោយគ្រណាត់សូដែលត្រូវបានទាញឡើងដោយរថយន្តស្ទុញចេញពីនាវា Horizon Acting កាលពីព្រឹកថ្ងៃពុធខ្សែវីដេអូក៏បានបង្ហាញពីបំណៃនៃសំបកនិងគ្រឿងចាក់របស់នាវា Titan ជាមួយនឹងខ្សែភ្លើងដែលត្រូវបានលើកចេញពីនាវា ការពិនិត្យគំតិច្គំទីត្រូវបានគេរំពឹងថានឹងបំភ្លឺបន្តែមទៀតអំពីមូលហេតុនៃការបំពុះដ៏មហន្តរាយដែលបានបំផ្លាញកូននាវា টাই តានកាលពីថ្ងៃទី18ខែមិថុនាខណៈដែលនាវាប្រវែង22ហ្វីតបានដឹកមនុស្សប្រាំអ្នកនៅក្នុងការធ្វើដំណើរទៅមុខជាមួយកប៉ាល់ទីតានិកក្នុងมหาสមុទ្រអាតឡង់ទិកខាងជើងក្រុមប្រឹក្សាសុវត្ថិភាពដឹកជញ្ជូនរបស់ប្រទេសកាណាដា ក៏បានបើកការសិបអង្គទេសដោយផ្ទល់ខ្លួនផងដែរមេដឹកនាំនៃការសិបអង្គទេសរបស់សហរដ្ឋអាមេរិកចំពោះសោកនេតកម្មនេះលោកចាសិននូបើបាននិយាយថានៅមានការងារច្រើនសន្ធឹកសន្ធាប់ដែលត្រូវធ្វើដើម្បីស្វែងយល់ពីកតាដែលនាំឲ្យបាត់បង់នាវា Titan និងជួយធានាថាសោកនេតកម្មស្រដៀងគ្នានេះមិនកើតឡើងម្ដងទៀតគោរំលឹកថាឆ្មាំសមុទ្រអាមេរិកបានបញ្ជាក់កាលពីថ្ងៃប្រហ័សទី22ខែមិថុនាថានាវាមួយទឹកក្នុងសមុទ្រជ្រៅដែលដឹកមនុស្ស5នាក់ នៅក្នុងការធ្វើដំណើរទៅមើលសាកសពកប៉ាល់ទីតានិកដែលមានអាយុកាលរាប់សតវត្សត្រូវបានរកឃើញបំណែកខ្លះដែលមនុស្សទាំងអស់នៅលើនាវាបានស្លាប់នាវា Titan ដែលដំណើរការដោយក្រុមហ៊ុន OceanGate Expedition ដែលមានមូលដ្ឋាននៅสหรัฐអាមេរិកបានបាត់ខ្លួនចាប់តាំងពីវាបានបាត់ដំណេកជាមួយនាវាជំនួយផ្ទៃនៅលើផ្ទៃទឹកកាលពីព្រឹកថ្ងៃអាទិត្យទី18ខែមិថុនាប្រហែល1ម៉ោងនឹង45នាទីបន្ទាប់ពីធ្វើដំណើរចុះទៅក្នុងสมุทรលង្វឹងល្វី ទសនាជុនជាទីមេត្រីប្រធានាធិបតីអាមេរិកលោកជូបៃដិនធ្លោយមាត់ហៅសង្គ្រាមនៅអ៊ុយក្រែនថាជាសង្គ្រាមនៅអេរ៉ាក់លោកជូបៃដិនធ្លោយមាត់ហៅសង្គ្រាមនៅអ៊ុយក្រែនថាជាសង្គ្រាមនៅអេរ៉ាក់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានធ្លោយមាត់និយាយកាលពីថ្ងៃពុទ្ធទី28ខែមិថុនាថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនកំពុងចាញ់សង្គ្រាមនៅអេរ៉ាក់ គណៈលោកចង់និយាយថារុស្ស៊ីកំពុងចាញ់សង្គ្រាមនៅអ៊ុយក្រែនទៅវិញទេថ្លែងទៅកាន់ក្រុមអ្នកសាព័ត៌មានយ៉ាងខ្លីមុនពេលចាក់ចេញពីសេតាវីមៀនក្នុងដំណើរទៅកាន់ទីក្រុងឈីកាហ្គោលោកបៃដិនត្រូវបានសួរថាតើលោកពូទីនត្រូវបានចោះខ្សោយអធិពលដោយសារតើការបះបោរដល់ខ្លីដែលដឹកនាំដោយមេតិហានស៊ីឈ្នួលរុស្ស៊ីដែរឬទេមេដឹកនាំវ័យ80ឆ្នាំនោះបាននិយាយថាពិតជាពិបាកនិយាយណាស់ប៉ុន្តែលោកពូទីនច្បាស់ជិះចាញ់សង្គ្រាមនៅអ៊ីរ៉ាក់គាត់ចាញ់សង្គ្រាមនៅក្នុងប្រទេស ហើយគាត់បានថ្លែងជាបកគលដែរសង្គមស្អប់ខ្ពើមនៅជុំវិញពិភពលោកការនិយាយខុសនេះគឺជាលើកទី2ក្នុងរយៈពេល24ម៉ោងកាលបើយប់ថ្ងៃអង្គារលោកបៃដិនបានកែតម្រូវសម្ដីភ្លាមភ្លាមនៅក្នុងព្រឹត្តិការណ៍រៃអង្គារប្រាក់សម្រាប់យុទ្ធនាការមួយដែលលោកនិយាយប្រទេសចិននៅពេលដែលលោកចង់សម្ដៅទៅលើប្រទេសឥណ្ឌា ដែលនាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមោឌីបានធ្វើទស្សនកិច្ចនៅសេតាវីមានកាលពីមួយសប្តាហ៍មុននៅពេលនោះលោកបៃដិនបាននិយាយថាអ្នកប្រជាប្រជាបានឃើញមិត្តលោកបំផុតរបស់ខ្ញុំនាយករដ្ឋមន្ត្រីនៃប្រទេសតូចមួយដែលឥឡូវនេះបានខ្ល้ายជាប្រទេសធំជាងគេនៅលើពិភពលោកចិនសំតោះខ្ញុំមានន័យថាឥណ្ឌាការឆ្លុយមាត់នេះគឺជារឿងមិនធម្មតាទេសម្រាប់ប្រធាននាយកបដិអ្វីវ័យ80ឆ្នាំរូបនេះ ស្ទងមតិសាធារណៈបង្ហាញថាប្រជាជនអាមេរិកភាគច្រើនមានការប្រួយបារម្ភអំពីអាយុរបស់លោកបៃដិនប្រហែល73%នៅក្នុងអ្នកឆ្លើយតបទៅនឹងការស្ទងមតិ២ថ្ងៃទី21ដល់ថ្ងៃទី24ខែមេសាបង្ហាញថាប្រជាជនបានចាត់ទុកលោកបៃដិនចាស់ពេកក្នុងការធ្វើការក្នុងរដ្ឋាភិបាលខណៈប្រហែលជា63%នៅក្នុងគណៈបកប្រជាធិបតេយ្យបានយល់ស្របជាមួយនឹងការស្ទងមតិដូ យ៉ាងណាមិញវិជ្ជបណ្ឌិតរបស់លោកបៃដិនបានប្រកាសនៅក្នុងខែគຸមភៈថាលោកមានសុខភាពល្អសម្រាប់បំពេញកតាបកិច្ចបន្ទាប់ពីការពិនិត្យរាងកាយគូរំលឹកថានៅក្នុងកិច្ចប្រជុំកំពូលអាស៊ាន-អាមេរិកកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022នៅស្ថាគារសុខាភិបិញលោកបៃដិនបានចរ្រឡំមាត់ហៅប្រទេសកម្ពុជាថាគូឡុំប៊ីក្នុងអំឡុងកិច្ចប្រជុំលោកបៃដិនបានថ្លែងទៅកាន់វេទិកាដឹកនាំអាស៊ានថាឥឡូវនេះយើងរួមគ្នានៅទីនេះក្នុងប្រទេសកម្ពុជា ខ្ញុំតន្តឹងរងចាំការកសាងវឌ្ឍនភាពខ្លាំងជាងអ្វីដែលយើងធ្លាប់បានធ្វើហើយខ្ញុំចង់អគុណនាយករដ្ឋមន្ត្រីគូឡอมប៊ីសម្រាប់ការដឹកនាំរបស់គាត់ក្នុងនាមជាប្រធានអាស៊ាននិងសម្រាប់ការធ្វើជាម្ចាស់ផ្ទះរបស់យើងទាំងអស់គ្នាក្លៀសដោយលោកបៃដិនបាននិយាយថាខ្ញុំចង់អគុណនាយករដ្ឋមន្ត្រីគូឡอมប៊ីសម្រាប់ការដឹកនាំរបស់គាត់ក្នុងនាមជាប្រធានអាស៊ាននិងសម្រាប់ការធ្វើជាម្ចាស់ផ្ទះរបស់យើងទាំងអស់គ្នា ក្លិណីសលោក Biden ចង់និយាយសម្ដៅលើសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានអាស៊ាននាពេលនោះចំពោះព្រឹត្តិការណ៍ជាបន្តទៀតនេះគណៈដាល់ភៀបតានតឹងនៅតែបន្តកានឡើងអាមេរិករំពឹងធាននឹងមានកិច្ចសហប្រតិបត្តិការបន្ថែមទៀតជាមួយឥណ្ឌានៅសមុទ្រចិនខាងត្បូងអាមេរិករំពឹងធាន នឹងមានកិច្ចសហប្រតិបត្តិការបន្ទាន់ទៀតជាមួយឥណ្ឌានៅสมุทรចិនខាងត្បូងអ្នកការទូតកំពូលរបស់สหรัฐអាមេរិកប្រចាំតំបន់អាស៊ីបូព៌ាបានលើកឡើងការពិថ្ងៃពុទ្ធទី28ខែវិធុនាថាសហរដ្ឋអាមេរិករំពឹងថានឹងមានភាពជាដៃគូកាន់តែខ្លាំងជាមួយឥណ្ឌានៅក្នុងสมุทรចិនខាងត្បូងខណៈដែលប្រទេសចិនពាក់ព័ន្ធទៅនឹងຈຳນວນដែលដីជាច្រើនជាមួយនឹងບັນដាប្រទេសក្នុងតំបន់សហរដ្ឋអាមេរិកនិងឥណ្ឌាបានប្រកាសថាប្រទេសទាំងពីរ ដៃគូចិត្តស្និទ្ធបំផុតក្នុងចំណោមដៃគូចិត្តស្និទ្ធផ្សេងទៀតក្នុងពិភពលោកកាលពីសប្តាហ៍មុនក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋទៅកាន់ទីក្រុងវ៉ាសិនតោនដោយនាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមោឌីឱ្យបានសង្កត់ធ្ងន់លើការប្រកាន់ភ្ជាប់នៅច្បាប់អន្តរជាតិក្នុងការដោះស្រាយបញ្ហាប្រឈមចំពោះសំណុំដែលប្អိုက်លើច្បាប់ដែនសមុទ្ររួមទាំងនៅក្នុងសមុតជិនខាងត្បូងលោកដានីយ៉ា கிர ីថិនព្រីង ដែលជាអ្នកការទូតកំពូលរបស់สหរដ្ឋអាមេរិកប្រចាំតំបន់អាស៊ីបូព៌ាបានប្រាប់មជ្ឈិមមណ្ឌលសម្រាប់យុទ្ធសាសក្នុងការសិក្សាអន្តរជាតិរបស់ទីក្រុងវ៉ាស៊ីនតោនថាសហរដ្ឋអាមេរិកបានឃើញនិន្នាការច្បាស់លាស់ក្នុងការកើនឡើងនៃការបង្ខិតបង្ខំរបស់ចិននៅក្នុងដែនទឹកដែលមានចម្ងាយនៅពេលសួរថាតើឥណ្ឌានិងមានទួនាទីកើនឡើងក្នុងសម្ពត្តិចិនខាងត្បូងនិងកិច្ចសហប្រតិបត្តិការកាន់តែច្រើនជាមួយសហរដ្ឋអាមេរិកនៅទីនោះដែរឬទេលោក Gretchen Prinz បានតបវិញថាបាទ និងមានកិច្ចសហប្រតិបត្តិការកាន់តែច្រើនក្នុងចំណោមមហាអំណាចក្នុងតំបន់ដូចជាសហរដ្ឋអាមេរិកឥណ្ឌាជប៉ុននិងអូស្ត្រាលីដែលត្រូវបានកេះស្គាល់ថាជាខុន លោកបានបញ្ថែមថាការផ្តោតសំខាន់លើสหរដ្ឋអាមេរិកនៅក្នុងតំបន់គឺលើការកសាងសមត្ថភាពរបស់សម្ព័ន្ធមិត្តដៃគូនិងបទភ័ក្រដែលជួយរំលែកទស្សនវិស័យសម្រាប់ពិភពលោកសន្តិភាពនិងស្ថិរភាពមិនត្រឹមតែប៉ុណ្ណោះលោក रिट ិនព្រីងបានអះអាងថាយើងនឹងស្វាគមន៍កិច្ចសហប្រតិបត្តិការជាមួយប្រទេសណាក៏ដោយដែលទទួលយកនៅចក្ខុវិស័យនោះប៉ិតណា នោះរួមមានប្រទេសឥណ្ឌាផងដែរប្រទេសធំធំមិនគัวសំឡុតប្រទេសតូចទេពលគឺចង់សម្ដៅលើចំនួនរបស់ជនឈ្មោះប្រទេសទាមទារសម័តជនខាងតំបន់ផ្សេងទីន ភាពតានតឹងនៅមានកម្រិតខ្ពស់ក្នុងលំហសមុទ្រដែលជាភលូវពាណិជ្ជកម្មដ៏សំខាន់បំផុតមួយរបស់ពិភពលោកនឹងជាភលូវទឹកពាណិជ្ជកម្មប្រចាំឆ្នាំជាង3000ពាន់លានដុល្លារគណៈជនបានទាមទារដែនសមុទ្រស្ទើរតែទាំងមូលជាទឹកដីរបស់ខ្លួនហើយអះអាងថាចំនួនគួរតែຕົកឲ្យប្រទេសក្នុងតំបន់ដោះស្រ័យដែលមានការជឿជឿពីខាងក្រៅតន្តឹមនឹងនេះអ្នកនាំពាក្យស្ថានទូតចិនប្រចាំទីក្រុងវ៉ាស៊ីនតោនបាននិយាយថា តាំងសមុទ្រចិនខាងត្បូងរបស់បេកាំងមានមូលដ្ឋានប្រវត្តិសាស្ត្រនិងផ្លូវច្បាប់ដ៏រឹងមាំចំណែកអាសហរដ្ឋអាមេរិកមិនមែនជាភាគីនៃចំលោះនិងមិនគួរធ្វើប្រតិបត្តិការយោធាក្នុងតំបន់នោះទេលោកលឺពីងយូបានប្រាប់សន្និសីទសាព័ត៌មានមួយថាប្រសិនបើសហរដ្ឋអាមេរិកពិតជាយកចិត្តទុកដាក់ចំពោះស្ថិរភាពនៃសមុទ្រចិនខាងត្បូងហើយចង់ជាវៀងគ្រោះថ្នាក់ខ្ញុំគិតថាចាំបាច់ត្រូវបញ្ឈប់ប្រតិបត្តិការឆ្លົບយកការប្រឆាំងទៅនឹងប្រទេសចិន គូររំលឹកសាស្ត្រជាថ្មីថាសហរដ្ឋអាមេរិកបាននឹងកំពុងតែស្វែងរកការស្ដារឡើងវិញនៅដំណាក់ដំណងរវាងយោធានិងយោធាដោយផ្ទាល់ជាមួយប្រទេសចិនដើម្បីជាវាងការយល់ច្រឡំដែលអាចនាំឲ្យមានចំនួនដោយអាចចេតនាប៉ុន្តែប្រទេសចិនបដិសេធទោះបីមិនមែនជាអ្នកទៀមទាសមុតចិនខាងត្បូងក៏ដោយក៏អនុនេះបានបង្កើតដំណាក់ដំណងសន្តិសុខក្នុងតំបន់ក្នុងប្រមាណឆ្នាំចុងក្រោយនេះដែលជាសញ្ញាបង្ហាញពីចេតនារបស់ខ្លួនក្នុងការដោះស្រាយទូននយោបាយកាន់តែធំក្នុងកិច្ចខិតខំ ប <mí> ្រែងដើម្បីប្រឆាំងនឹងប្រទេសចិន។ទូតស្និទជនជីទីមិត្តឫយើងមកបន្តតាមដានរឿងរ៉ាវដែលពាក់ព័ន្ធទៅនឹងប្រទេសមហាអំណាចពិភពលោកដដែលដោយសហរដ្ឋអាមេរិកជំរុញឲ្យថៃកាយលំអប្រព័ន្ធការពាជជនរងគ្រោះនៃការជួយដោះមនុស្ស។សហរដ្ឋអាមេរិកជំរុញឲ្យថៃកាយលំអប្រព័ន្ធការពាជជនរងគ្រោះនៃការជួយដោះមនុស្ស។ សាររដ្ឋអាមេរិកបានជំរុញឲ្យប្រទេសថៃកែលម្អប្រព័ន្ធការពីជនរងគ្រោះក្នុងការជួយដូនមនុស្សជាពិសេសអ្នកដែលត្រូវបានបងខំឲ្យធ្វើការនានាតាមរយៈកំណត់នៅក្នុងក្រមជនឆបោកតាមប្រព័ន្ធអ៊ីនធឺណិតសារនេះត្រូវបានចាយចាយនៅក្នុងអំឡុងសន្និសីទសារព័ត៌មានតាមរយៈប្រព័ន្ធអនឡាញដោយលោកស្រី Cindy Dyer អាយកាដ្ឋទូតสหរដ្ឋអាមេរិកប្រចាំការិយាល័យត្រួតពិនិត្យ នឹងប្រយុទ្ធប្រឆាំងការជួយដូនមនុស្សនៅกระทรวงកាបរទេសសហរដ្ឋអាមេរិកលោកស្រីបានពិភាក្សាអំពីរបាយការណ៍ស្ដីពីការជួយដូនមនុស្សនៅក្នុងឆ្នាំ2023របស់នយុកាធាននិងកាងារដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងធ្វើដើម្បីប្រយុទ្ធប្រឆាំងនឹងការជួយដូនមនុស្សទូទាំងពិភពលោកនិងនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកយោងតាមរបាយការណ៍ឆ្នាំ2023ចេញផ្សាយនៅថ្ងៃទី15ខែមិថុនាប្រទេសថៃនៅតែជាប់ជាប្រទេសលំដាប់ទី2នៃការជួយដូនមនុស្ស ដែលជាសុច្ចនាករបង្ហាញថាខ្លួនមិនតวนបានអនុវត្តតាមស្តង់ដាដែលបានព្រមព្រៀងជាអន្តរជាតិទាំងស្រុងដើម្បីទប់ស្កាត់ការជួយដូរមនុស្សនៅឡើយនោះទេជាស្ដាយលោកស្រី Daiyer បានចង្អុលបង្ហាញថាជំនួសឲ្យការកំណត់អត្តសញ្ញាណជនរងគ្រោះមន្ត្រីរាជរដ្ឋាភិបាលតែតដាក់ជនរងគ្រោះដែលជាជនបរទេសនៅក្នុងមណ្ឌលឃុំខាំងអន្តោប្រវេសន៍ ហើយថែមទាំងចាប់ខ្លួនពួកគេរួមទាំងពលរដ្ឋថៃផងដែរចំពោះទាំងវើខុសច្បាប់ដែលពួកគេបានប្រព្រឹត្តយ៉ាងណាមិញលោកស្រីក៏បានលើកឡើងថាបើទោះបីជាប្រទេសថៃមិនបានបំពេញតាមស្តង់ដាអបអបរមាពេញលែងក៏ដោយក៏រាជរដ្ឋាភិបាលថៃបានខិតខំប្រឹងប្រែងខ្លាំងនៅក្នុងការប្រឆាំងការជួយដោះមនុស្សលោកស្រីបានកត់សម្គាល់ថារាជរដ្ឋាភិបាលបាននឹងកំពុងបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនបើធៀបទៅនឹងរបាយការណ៍មុនតាមរយៈការបង្កើនការស៊ើបអង្កេតការកាត់ទោស នឹងការផ្ដន់តាតូនៅក្នុងករណីនៃការជួយនាំមនុស្សដោយបានបន្តថែមថារាជរដ្ឋាភិបាលថៃក៏បានបើកការស៊ើបអង្កេតលើមន្ត្រីចំនួន35នាក់ដែលត្រូវបានចោទប្រកាន់ថាបានប្រព្រឹត្តខុសឆ្គងនឹងផ្ដន់តាតូមន្ត្រី4នាក់ដាក់ពន្ធនាគារផងដែរទន្ទឹមគ្នានោះលោកស្រី Daiyer ក៏ត្រូវបានសាកសួរផងដែរអំពីប្រតិបត្តិការដើម្បីជួយអ្នកដែលត្រូវបានជួយដូរតាមរយៈតំបន់សេដ្ឋកិច្ចពិសេសត្រីកោនមាសនិងប្រទេសជិតខាងរបស់ប្រទេសថៃជុំវិញបញ្ហានេះ ដោយយោងទៅលើការវិភាគនៅក្នុងរបាយការណ៍ TIP លោកស្រីក៏បានឆ្លើយតបថាចំនួនជនរងគ្រោះចូលរួមក្នុងប្រតិបត្តិការឆោបោកតាមអ៊ីនធឺណិតមានការកើនឡើងគួរឱ្យកត់សម្គាល់លោកស្រីបានតំណអ្នកជួយដូរបានទៀនយកអត្ថប្រយោជន៍ពីការធ្លាក់ចូលនៃសេដ្ឋកិច្ចភាពគ្មានការងារធ្វើរបស់យុវជនទូទាំងពិភពលោកនិងការរត់បន្តឹងការធ្វើដំណើរក្រៅប្រទេសដោយសារជំងឺរាតត្បាតដើម្បីកេងប្រវញ្ចកម្លាំងមនុស្សពេញវ័យនិងកុមាររពន្ធអ្នក តាមរយៈការនាំពួកគេចូលទៅក្នុងឧស្សាហកម្មដែលមានតម្លៃរាប់ពាន់លានដុល្លារលោកស្រីក៏បានសង្កត់ធ្ងន់ទៀតថាដោយតែបានបញ្ជាក់ការឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតត្រូវបានរົບឃើញនៅក្នុងប្រទេសនិងតំបន់សេដ្ឋកិច្ចពិសេសនៅអាស៊ីអាគ្នេយ៍ដូចជាមីយ៉ាន់ម៉ាកម្ពុជាឡាវម៉ាឡេស៊ីនិងហ្វីលីពីនរបាយការណ៍ក៏បានបង្ហាញផងដែរថាជនរងគ្រោះនៃការឆោបោកទាំងនេះត្រូវបានកំណត់អត្រាសញ្ញានៅក្នុងប្រទេសចំនួន35ជុំវិញពិភពលោក ដើម្បីប្រយុទ្ធប្រឆាំងទៅនឹងបញ្ហានេះលោកស្រីបានអះអាងថាទីក្រុងវ៉ាស៊ីនតោនបាននឹងកំពុងលើកទឹកចិត្តឲ្យរដ្ឋរដ្ឋាភិបាលថៃនិងអាញាធរផ្តល់នូវអធិភាពនៅក្នុងការកំណត់អត្តសញ្ញាណនិងជួយជន់រងគ្រោះយ៉ាងសកម្មហើយថែមទាំងលើកកំពស់ការយល់ដឹងអំពីបញ្ហានេះដើម្បីប្រមានប្រជាជនថាតើការបោកប្រាស់ទាំងនេះរេចរ iel ដាល់យ៉ាងដូចម្តេច ព្រមឹកជាទីមេត្រីសម្ព័ន្ធណាមិត NATO នៅអឺរ៉ុបខាងកើតបានអះអាងថាវត្តមានទីហ៊ានស៊ីឈ្នួល Wagner នៅប្រទេស Belarus គឺជាការគំរាមកំហែងដ៏ធំសម្ព័ន្ធណាមិតអង្គការ NATO នៅអឺរ៉ុបខាងកើតអះអាងថាវត្តមានទីហ៊ានស៊ីឈ្នួល Wagner នៅ Belarus គឺជាការគំរាមកំហែងដ៏ធំបណ្ដាប្រទេសនៃអង្គការ NATO នៅអឺរ៉ុបខាងកើតបានប្រមានថា ការផ្លាស់ប្តូរមូលដ្ឋានកងទ័ព Cchnul Wagner ទៅកាន់ប្រទេស Belarus និងបង្កើតអស្ថិរភាពក្នុងតំបន់កាន់តែខ្លាំងប៉ុន្តែអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានអះអាងថាសម្ព័ន្ធភាពត្រៀមខ្លួនរួចរាល់ដើម្បីការការពារខ្លួនប្រជាជននិងការគម្រាមកំហែងណាមួយប្រធានធិបតីលីទុយានីលោក Gitanas Nausėda បានលើកឡើងបន្តពីកិច្ចប្រជុំនៅទីក្រុង Lae ជាមួយនឹងលោក Jens Stoltenberg និងមេដឹកនាំរដ្ឋាភិបាលមកពីសម្ព័ន្ធមិត្ត NATO 6ផ្សេងទៀតថាប្រសិនបើទាហាន Wagner ដាក់ពង្រាយគាតកររបស់ខ្លួនទៅក្នុងប្រទេស Belarus នោះប្រទេសជិតខាងទាំងអស់ប្រឈមមុខនឹងគ្រោះថ្នាក់ការតៃខ្លាំងនៃអស្ថិរភាពតន្ទឹមនេះប្រធានាធិបតីប៉ូលូនលោក Andrzej Duda <San> បានបន្តថែមថាបញ្ហានេះពិតជាធ្ងន់ធ្ងរនឹងគ្រោះថ្នាក់ខ្លាំងណាស់ហើយយើងត្រូវតែសម្រាប់ចិត្តឲ្យច្បាស់លាស់និងเตรียมទីឲ្យមានចម្លើយដល់តੰរឹងបំផុតពីអង្គការ NATO គណៈប្រតិភូរបស់ប្រទេសនេនៀបានកើតឡើងបន្ទាប់ពីមីដឹកនាំទីស៊ីឈ្នូលវ៉ាកណឺលោកយេវហ្គេនីព្រីហ្គូស៊ីនបានទៅដល់ប្រទេសបេឡារុសកាលពីថ្ងៃអង្គារទី27ខែមិថុនាក្រោមកិច្ចប្រជុំព្រមព្រៀងដែលចរចាដោយប្រតិភូថ្បតីបេឡារុសលោកអេលិកសេនដឺលូកាសសែនកូដែលបានបញ្ចប់ការបះបោរនៅក្នុងប្រទេសរុស្ស៊ីកាលពីថ្ងៃសៅរ៍ទី24ខែមិថុនាប្រតិភូថ្បតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានបញ្ជាក់ថា ចិត្តជនរបស់ Wagner នឹងត្រូវបានផ្ដាល់ជួនជម្រើសនៃការផ្លាស់ទីលំនៅនៅទីនោះលោក Stoltenberg ដែលជាប្រមុខអង្គការ NATO បានលើកឡើងថាវាលឿនពេកនៅក្នុងការនយោបាយអ្វីអំពីផលប៉ះពាល់សម្រាប់សម្ព័ន្ធមិត្ត NATO ហើយបានសង្កត់ធ្ងន់ទៅលើការបង្កើនការការពីនៃផ្នែកខាងកើតរបស់សម្ព័ន្ធភាពក្នុងប្រមាណឆ្នាំថ្មីៗនេះលោកបានបន្តថាយើងបានផ្ញើសារឆ្លាស់លាស់មួយទៅកាន់ទីក្រុង Moscou និងទីក្រុង Minsk NATO នៅទីនោះដើម្បីការពារសម្ព័ន្ធមិត្តគ្រប់ឯងនៃទឹកដីរបស់ NATO ហើយយើងបានបង្កើនវត្តមានយោធារបស់យើងនៅក្នុងខាងដំបានខាងកើតនៃសម្ព័ន្ធមិត្តរួចហើយហើយយើងនឹងសម្រេចចិត្តបន្ថែមទៀតដើម្បីពង្រឹងការការពារមួយរបស់យើងជាមួយនឹងកងកម្លាំងត្រៀមខ្លួនខ្ពស់និងសមត្ថភាពបន្ថែមទៀតនៅក្នុងកិច្ចប្រជុំកម្ពុលនេះជុំវិញបញ្ហានេះអគ្គលេខាធិការអង្គការ NATO របស់នេះបានសង្កត់ធ្ងន់ផងដែរថា ការប ba si ះបោរបានបញ្បង្ហាញថាសង្គ្រាមខុសច្បាប់របស់លោកពូទីនប្រឆាំងទៅនឹងអ៊ុយក្រែនបានធ្វើឲ្យមាននៃការបែកបាក់កាន់តែស៊ីជម្រៅនៅក្នុងប្រទេសរុស្ស៊ីក្នុងន័យនេះយើងមិនត្រូវមើលស្រាលរុស្ស៊ីនោះទេផ្ទុយទៅវិញយើងបន្តផ្ដោលការគ្រប់គ្រងដល់អ៊ុយក្រែនជានិចយើងមុខបន្តតាមដានរឿងរ៉ាវចុងក្រោយនៅក្នុងកំវិទិសម្រាប់នីត្រីនេះវិញម្ដងដោយប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកបានរាយការណ៍ថា ការវាយប្រហារផ្លូវអាកាសរបស់យោធាមីយ៉ាន់ម៉ាបានសម្លាប់ជនស៊ីវិល10នាក់។ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយដឹងថាការវាយប្រហារផ្លូវអាកាសរបស់យោធាមីយ៉ាន់ម៉ាបានសម្លាប់ជនស៊ីវិល10នាក់។ការវាយប្រហារតាមអាកាសរបស់យោធាមីយ៉ាន់ម៉ាទៅលើភូមិមួយបានសម្លាប់ជនស៊ីវិល10នាក់នេះបើតាមអ្នកស្រុកនិងប្រព័ន្ធផ្សព្វផ្សាយបានឲ្យដឹងកាលពីថ្ងៃពុធទី28ខែមិថុនា។ ការប្រយុទ្ធគ្នានេះបានបំផ្លិចបំផ្លាញប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីមានរដ្ឋប្រហារនៅក្នុងឆ្នាំ2021ដោយរបបយោធាបានប្រយុទ្ធជាមួយនឹងក្រុមប្រដាប់អាវុធជុនជីតភិតិច្ចនិងកងកម្លាំងការការពារប្រជាជនថ្មីរាប់សិបនាក់នៅទូទាំងប្រទេសក្រសិទ្ធមនុស្សបានចោទប្រកាន់យោធាពីការសម្ລັບក ravel ប្រព័ន្ធដុល្លារការបំផ្លាញភូមិនិងប្រើប្រាស់ការវាយប្រហារតាមអាកាសថាជាការដាក់ទណ្ឌកម្មលើគូប្រជែងរបស់ខ្លួន យោងទៅតាមលោកកូសាអ៊ុនដែលជាយុទ្ធជនប្រឆាំងរដ្ឋប្រហារមកពីភូមិបានបជាថាយន្តហោះយោធាមួយគ្រឿងបានទម្លាក់គ្រាប់បែកចំនួន3លើភូមិនីយ៉ងកូនីនៅក្នុងตำบลសា ਗੇ ងភូមិខានជើងកាលពីរសៀលថ្ងៃអង្គារលោកបានបន្តថាមនុស្ស10នាក់បានស្លាប់និង8នាក់ផ្សេងទៀតរងរបួសបន្ថែមពីនេះលោកបានប្រាប់ទៅកាន់សារព័ត៌មាន RIEP ថាมันមានការប្រយុទ្ធគ្នានោះទេប៉ុន្តែពួកគេបានមកបំផ្ទុះភូមិនេះដោយបន្តែមថាផ្ទះចំនួន11ត្រូវបានបំផ្លាញនៅក្នុងការវាយប្រហារ អ្នកស្រុកម្នាក់នៃខេត្តនីយ៉ងគូនីបានប្រាប់មកកាន់អេសភេថាមនុស្សចំនួន10នាក់ត្រូវបានសម្ລັບនៅក្នុងការវិប្រຫານនេះអ្នកស្រុកបានបោចិសបនៅលង្ហិញនោះបរោះរងនេះក៏បាននិយាយថាយើងមិនដឹងផែនការបន្តបរបស់យុធាថាជាអ្វីនោះទេដូច្នេះយើងគ្រាន់តែរៀបចំពិធីបុណ្យសពឲ្យពួកគេឲ្យបានឆាប់តាមអ្វីដែលអាចធ្វើទៅបាន សារព័ត៌មាន BBC ភូមានិងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកផ្សេងទៀតក៏បានរាយការណ៍អំពីការវាយប្រហារតាមដែនអាកាសនេះផងដែររូបភាពដែលផ្សព្វផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានបញ្បង្ហាញឲឃើញពីមនុស្សដែលកំពុងពន្លត់ភ្លើងនិងអាកាសយទុំមួយបានបាក់បែកជាង២ឆ្នាំក្រោយពីការធ្វើរដ្ឋប្រហាររបស់ខ្លួនយោធាកំពុងតស៊ូដើម្បីបង្រក្របការប្រឆាំងនឹងការគ្រប់គ្រងរបស់ខ្លួន ការប្រយុទ្ធប្រឆាំងយ៉ាងខ្លាំងទៅលើដីក្រុមអ្នកជំនាញលើកឡើងថាយោធាកំពុងប្រើការវាយប្រហារដោយកំភ្លើងធំនិងកម្លាំងអាកាស អង្គការសហប្រជាជាតិបានបញ្បង្ហាញការ២ខែមីនាថាយោធាបានវាយប្រហារតាមអាកាសច្រើនជាង300ដងក្នុងឆ្នាំចុងក្រោយនេះខណៈដែលខេត្តសាគេងក៏បានលេចចេញជាចំណុចក្តៅនៃការតស៊ូប្រឆាំងរបបយោធាកាលពីខែមេសាយោធាបានទម្លាក់គ្រាប់បែកលើការជួបជុំមួយនៅក្នុងស្រុកសាគេងដែលប្រព័ន្ធផ្សព្វផ្សាយនិងអ្នកស្រុកបានរាយនានថាបានសម្ຫຼັບមនុស្សប្រហែល170នាក់ដែលបង្កឲ្យមានការតកល់តោជាសកលថ្មីម្ដងទៀតចំពោះរបបយោធា ព្រមត្តរទស្សនជនជាទីមិត្តលោកនេនៀងទើបតែបានតាមដានទស្សនានូវព្រឹត្តិការណ៍សំខាន់ៗជាច្រើនដែល SBMU បានតាមដាននឹងដកស្រង់លើកយកមកជម្រាបជូនក៏ដូចជាបង្រៀនជូនទៅកាន់លោកនេនៀងឲ្យបានជ្រាបយន្តការនេះពេលវេលានៅក្នុងកម្មវិធីក៏គេរំកិលឈានមកដល់ពេលដែលត្រូវបានកំណត់អតិសណៃរង់គោះឆ្កោងដោយអាចេតនាត្រង់ចំណុចណាមួយជូនពរលោកនេនៀងឲ្យជួបប្រទះតែសំណាងល្អនិងសុខស្វត្ថិភាពរាល់ការបាយប ò ទាំងទីជិតនិងទីឆ្ងាយក្នុងវេលានេះ វត្តមានជាប័តលីរួមជាមួយនឹងសាករិយសំអកុនសូមអគុណសូមគោរពលា